សម្បីតែស្រមៃក៏ខ្ញុំមិនដដែលស្រមៃផងថានឹងអាចទៅរួចនេះគឺជាសិក្តីរំភើបដែលថ្លែងដោយស្រော့ទឹកភ្នែកពីសំណាក់លោកតូស៊ីយូគីមីម៉ាគី ប្រធាននៃសហស្ថាបនិកអង្គការជប៉ុន Nihon Heidankyo អង្គការជប៉ុននេះប្រមោះផ្ដុំដោយជនរងគ្រោះដោយសារគ្រាប់បែកនុយក្លេអ៊ែរនិងត្រូវទទួលកិត្តិយសបានជ័យលាភីរង្វាន់ណូបែលសន្តិភាពពីប្រទេស挪 वेज ពីថ្ងៃសុក្រនៅក្នុងពិធីប្រកាសរង្វាន់ប្រធានគណៈកម្មការណូបែលសន្តិភាពពិភពលោកមានប្រសាសន៍នៅក្នុងនៃសេចក្តីថាអង្គការ Nihon Heidankyo បានខិតខំប្រឹងប្រែងធ្វើការ ដើម្បីពិភពលោកដែលគ្មានគ្រាប់បែកនុយក្លេអ៊ែអង្គការជប៉ុននេះបានផ្ដល់សក្កិសមរបស់សាស័យជំនរងគ្រោះដែលផ្ទាល់ដើម្បីជំរុញឲ្យឈប់ប្រើអាវុធនុយក្លេអ៊ែតតទៅទៀតនេះគឺជាសញ្ញាប្រាប់ប្រទេសមហាអំណាចគ្រាប់បែកនុយក្លេអ៊ែទាំងអស់ថាត្រូវតែមានទំនួលខុសត្រូវនឹងឈប់ប្រើអាវុធប្រឡាយលោកប្រធានគណៈកម្មការ Nobel ពិភពលោកសង្កត់ធ្ងន់ថាអាវុធនេះអាចសម្រាប់មនុស្សរាប់ពាន់លាននាក់ ហើយនឹងបង្កោផលវិបាកប៉ះពាល់ធនធ្ងរទៅដល់បរិស្ថានអាកាសធាតុយូរអង្វែងណាស់ពោលគឺវាអាចកំទេចអរិយធម៌មនុស្សជាតិទាំងមូលបើតាមវិជាស្ថានស្រាវជ្រាវដើម្បីសន្តិភាព CP នៅទីក្រុង Stockholm ក្នុងពិភពលោកសព្វថ្ងៃប្រទេសដែលមានក្របខ័ណ្ឌ Nuclear រួមមាន សហរដ្ឋអាមេរិករុស្ស៊ីបារាំងអង់គ្លេសចិនឥណ្ឌាប៉ាគីស្ថានហើយកូរ៉េខាងជើងនិងអ៊ីស្រាអែលក៏មានក្របបែកបរិមាណ النو ដែរពានរង្វាន់ Nobel សន្តិភាពដែលផ្ដល់ឲ្យអង្គការធ្វើការប្រឆាំងនឹងនុយក្លេអែរនៅគ្រានេះធ្វើឡើងនៅក្នុងបប្រតិបត្តិសង្គ្រាមនៅអ៊ុយក្រែនដែលរុស្ស៊ីរបស់លោក Vladimir Putin បញ្ឆេះសង្គ្រាមជាង2ឆ្នាំនិងបានកំរាមព្រាក្របបែកបរិមាណ النو ទៀតផងហើយកូរ៉េខាងជើងរបស់លោក Kim Jong Un ក៏បានកំរាម ប្រើអាវុធដ៏មហប្រឡាយលោកជាញឹកញយដែរអគ្គលេខាធិការអង្គការសព្រជ្រជាទី ក្របීទទួលដំណឹងប្រកាសរង្វាន់ជ័យលាភីណូបែលសន្តិភាពលោកអង់តូនីโอគ្រីតេាបានអំពាវនាវឲ្យថ្នាក់ដឹកនាំពិភពលោកនាំគ្នាបង្ហាញស្មារតីដ៏ភ្លឺស្វាងចូលរួមលុបបំបាត់គ្រាប់បែកនុយក្លេអ៊ែរត្បិតថាអាវុធបរិឡាយโลกនេះគ្មានផ្លូវនាំទៅកាន់សន្តិសុខសុវត្ថិភាពនោះឡើយហើយមជ្ឈបាយមានតែមួយគត់មានតែត្រូវលុបបំបាត់វាទាំងស្រុងរីឯនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីគីរ៊ូអ៊ីស៊ីបាដែលកាលពីសប្តាហ៍មុន បានបង្ហាញចេតនាចង់យកគ្រាប់បែកបារ៉ាម៉ាណូអាមេរិកមកដាក់ស្តុកនៅលើទឹកដីជប៉ុននោះតែពេលនេះលោកប្រមុខថ្នាក់ដឹកនាំជប៉ុនរូបនេះបែរជាថ្លែងកោតសរសើរអូបអូសាតូដែលចាប់ទទួលថារង្វាន់ណូបែលសន្តិភាពនៅពេលនេះមានតម្លាយសម្បើមខ្លាំងណាស់ ដើម្បីកន្លងទៅគណៈកម្មការផ្តល់ពានរង្វាន់ណូបែលសន្តិភាពធ្លាប់បានប្រគល់រង្វាន់ណូបែលសន្តិភាពទៅដល់បុគ្គលឆ្នើមនិងស្ថាប័នសំខាន់សំខាន់ជាច្រើនដែលបានខំប្រឹងប្រែងធ្វើសកម្មភាពដើម្បីបົບប្រហេតប្រយុទ្ធប្រឆាំងនិងអាវុធនុយក្លេអ៊ែរពីថ្ងៃសោកអង្ការនីហុងហ៊ីដាំងឈូបានរៀបចំធ្វើសន្និសីទសាស្ត្រធម្មានពីទីក្រុងហ៊ីរ៉ូស៊ីម៉ាហ៊ីរ៉ូស៊ីម៉ានិងណាហ្គាសាគីជាកន្លែងដែលសាររដ្ឋអាមេរិកធ្លាប់ទម្លាក់គ្រាប់បែកបារីម៉ាណូកាលពី 80ឆ្នាំមុនអ្នកតំណាងអង្គការជប៉ុននេះបានរំលឹកអព្ភពលោកដឹងថាសោកនេតកម្មដែលកំពុងតែកើតឡើងនៅតំបន់កាសាសាប់ថ្ងៃស្រោដៀងដូចគ្នានឹងប្រទេសជប៉ុនកាលពី80ឆ្នាំមុនដូចត្រដៅសង្គ្រាមជាង1ឆ្នាំរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់បានសម្លាប់ប្រជាពលរដ្ឋប៉ាឡេស្ទីនជាង42,000នាក់